កៃដេកមិននាំមកជួយទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់តែម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអូបានអ្នកណាបានប្អូនធ្វើជាប្រពន្ធណាមិនដឹងជាសុខចិត្តយ៉ាងណាទេខ្ញុំក៏គិតចឹងដែរចាតែនារីខ្លះមិនចង់បានបរិសុទ្ធដូចជាខ្ញុំធ្វើជាប្តីទេចាព្រោះអីខ្ញុំក្រក៏ក្រមិនស្អាតដូចជាកូនគេណាមែនទេហើយមួយថ្ងៃមួយថ្ងៃខ្ញុំធ្វើតែជាកាយហ្នឹងសាច់ឡើងខ្មៅតាមានរីដែរគេមើលគេខ្ញុំតែចាស
ុំរៀនបានតែចំបោះខ្ញុំក្រជាងមកឯងមែនតែខ្ញុំមិនដាច់ចិត្តធ្វើឲ្យមនុស្សរែកខ្លួនឯងស្រឡាញ់យំរត់ថ្ងៃចាំទីសំខាន់គ្រប់យ៉ាងគឺមកមានហេតុផលរបស់បងតែប្រហែលជាមិនយល់ទេពីរឿងបងថាឥឡូវនេះបងចង់ឲ្យថាភារៈនេះណាប្រាប់បងមករាល់ថ្ងៃស្មានណចៅភារៈក៏ទៅខ្លួនអង្គុយគឺគង់ទៅរងចាំចាស់ចិត្តគាត់ណាឥឡូវចេះទៅបងឯងទៅទៅព្រោះអីបងមានវាសនាជាងខ្ញុំណាលោកកៃនៅលើទឹកដីដ៏ស័ក្តិសិទ្ធិនេះបងសូមសបត់ទៅចុះណាបងស្លាញ់អូន